ព្រៀបកីឡាករកម្ពុជាយើងបាទបាទហ្នឹងហើយចឹងពីមុនទៅធ្វើកំសត់បាទនៅមួយទីមួយគេខាងសំណាងបាទមកពីមួយទីមានក្លឹបសំខាន់គ្រូមានក្លឹបថ្មីមានឡានជីច្រើនបាទគូឡដែរបាទគូឡ4បាទចឹងកីឡាករមួយចំនួនហ្នឹងដូរគេហៅថាដូរអរិយាប័ត្រដូរសេដ្ឋកិច្ចនៅជាមួយខ្លាំងខាត់មានរឿងការប្រាក់មួយច្រើនបើចង់ដូរលុះត្រាតែខំប្រឹងដែរអត់ដូចគ្នាបាទឡើងកាត់កាយមិនបានច្រើនបាទលោកពុទ្ធណាអាគេបងគេបាទហើយយើងបានប្រកាសពីយើងអង់គ្លេសម្នាក់នេះឃើញរៀនស្គមច្បាស់ចឹងហ្នឹងប៉ុន្តែស្បែកហ្នឹងងាយតែណាខ្ញុំនិយាយស៊ីផងបាទអត់លាក់លៀមទេលូកាស្ហ្នឹងពីមុនទៅផ្ទះលេខ2ជាមួយឪពុករបស់គាត់បាទគាត់លុបឆាតមួយខ្ញុំឪពុកគាត់ទៅប្រាប់ណានៅពេលដែលគាត់បានមកដល់ទឹកដីឆារយៈរបស់យើងមិនដឹងថាគុណខ្មែរគឺជារបស់មួយដែលថារបស់ពិតយើងគាត់ធ្វើការខាត់នៅខេត្តសៀមរាបជាមួយនឹង Mr. Lee បាទគាត់ផ្សព្វផ្សាយគាត់អាសាបង្ខំហើយឲ្យតែនិយាយសារជាប់ជាប់ជាមួយនឹងការខាត់នៅខ្មែរឪពុករបស់គាត់សប្បាយចិត្តណាបាទហើយគាត់ថាគាត់កែពេលដែលគាត់មកហើយទៅវិញឪពុករបស់គាត់ថាគាត់មិនត្រឡប់មកវិញនេះគាត់ថាគាត់ត្រឡប់មកវិញដែរបាទហើយគាត់ទៅអង់គ្លេសទេណាងាយទេបាទងាយទេគឺការផ្សព្វផ្សាយមួយដល់មានសក្តានុពលសម្រាប់វិស័យកីឡាសម្រាប់ទូខ្មែររបស់យើងបាទបាត់បង់ឱកាសផ្សព្វផ្សាយពីច្រើនឆ្នាំបើសុខសប្តាហ៍នេះវិញបាទឈ្មោះអូយបាទការដាក់ជីវិតគាត់កំសត់បែបពីមុនយើងនិយាយមិនប្រវត្តិគាត់មកបាទគាត់ដើរទៅចាយបាទគាត់ដើរទៅយូរគាត់មានសំណាងនេះបាទគាត់ដាក់ជួលសំណាងមកវិញបាទជួលលោកពូលីទីសំណាងបាទសំណាងហើយមានសិលគាត់មានអាពាហ៍ពេជ្រមានអាដានបានមានអីច្រើនហ្នឹងបាទហើយគាត់មានបន្ទាក់ច្រើនឆ្លាញ់រងអាគ្រាអញ្ចឹងណាអញ្ចឹងគាត់ថាគាត់លេងឯកាទៀតហើយអញ្ចឹងបានគោលគេដាក់ថាអាសំណាងបាទដល់ខំដែរតែពេលដែលសំណាងបញ្ចូលថាអ្នកបបាក់ជាគេដឹងថាគេលើកស្រីលីជាធើហើយគ្នាឈរក្រោមឃ្លៀកហ្នឹងអាដល់ពេលកាន់ស៊ីកាន់សាក់ហ្នឹងវិញអាហ្នឹងគេឡាំមិនគេឡាំមិនទេអត់ដល់តែយ៉ាងពេលនេះដៃគូឡាំមិនយ៉ាងដល់ពេលខំដល់លីជាថាដាក់ឯងតែឃ្លៀកបាទអត់ស្ដាប់មិនតបដាក់ឯងឈរតែបាទបាទណាវិញចាក់លេថាបាទយើងមិនជិះលេរបស់មកទេមានលក្ខណៈតាមកម្មវិធីដែរមានបាទវិធីដែលគេកំណត់ឲ្យមានពេលវេលាគុណគ្រូតែប្រហែលនាទីឬក៏ប្រហែលអញ្ចឹងណាបាទគេអាចកកាន់ប៉ុន្តែបើយើងមានពេល full ទៅឲ្យគាត់ទៅតាមតារាកីឡាករទាំងពីរស្ដាប់បទបញ្ជានៃការប្រកួតពីលោកកញ្ញាតាមលោកឡុងស៊ីលីបានឆ្លាញ់គុណខ្មែរមកនាំទៅគិតស្មើគុណខ្មែរគុំមិត្តភាពអន្តរជាតិកម្ពុជាអង់គ្លេសទឹកទី4 round 1បាទជាចូលដល់ការប្រកួតទី4ហើយដែលគណៈកម្មការអន្តរជាតិបង្គោលក្រហមវិធីសុខសំណាងបាទអាយ៉ាបង្គោលយើងពលរដ្ឋបាទបាទដាក់ដៃបោះអួយបាទអូអត់បីខ្លាំងណាបាទបោះពីសោនិយាយទៅអ្នកទៅពីលើកនេះប្រហែលទេបាទយូរទៅកំពុងដល់តែមួយសប្តាហ៍ក៏ពិបាករកដៃគូដែរបាទពូតែសប្តាហ៍នេះចាប់ទីក៏បានអ្នកលេងបានបោះបានអ្នកលេងបាក់ផ្ទះបានទេបាទនិយាយទៅតែធន់ទីកម្របាទលោកកាចូលបោះឆ្វេងមុនបោះដំងសងវិញពីសំណាងហើយគោលសំណាងនេះយើងអ្វីទេសក់នេះអូបាទអូយជើងកណ្ដាលមុនមិនដេញបាទលោកការកច្រកមកវិញបាទបោះកាយបាទចំកងអូយបាទហើយចំកងបាល់កាយបាទចំកងបាល់រំកងគូជួយឲ្យគូពួរពេលបាទបាទ
តាមលំងផ្សាយតលបាទមកដល់តាមទៅដល់ចូលយកយកបោះឆ្វេងទៅចូលចាំនេះបាទយ៉ាបន្តអារម្មណ៍អ្នកយើងรู้ថាការតបក្រោយមួយសម្រាប់គ្នាបងអាចកៅតាមគ្នាលោកការគាត់និយាយទេអត់មើលការមកពុកយ៉ាងដែរពេលណាមុន5ទឹកយ៉ាងបាទមកជើងស្ដាំមកតែតាមជើងរុំแอบវិញក៏លោកការមកជើងហើយមកជើងទៀតបោះជើងរបស់ស្មាបាទចិត្តជើងទៅបោះកាយមួយតែតាមវាយកាយមិនពីស្មាជើងរបស់ស្មាកាយគោរបស់លោកការអាយកុំហាវាយពីក្រោយហាវាយពីក្រោយបាទលោកកញ្ញារ៉ាកំលីណាទុកចិត្តទុកអារម្មណ៍ហើយពីក្រោយបាទបោះកាយមួយបាទតែតាមហេតុយូកាសបាទស្នាមបែកបាត់ហើយហ្នឹងបាទដូចជាស្នាមបែកដែរចាំមើលមកឡងទៀតមើលបាទបុកកាយនេះពីណាបាទទឹកទី1ចំទឹកទី1សូមសម្រាប់បងប្អូនសិនមកបែកទឹកទី2 round 2បាទទឹកទី2បង្កងក្រហមបាទរីកសុខសុខណាស់បង្កងយើងមូលីលោកដាស់អីយ៉ាបាទតបោះជុំបាទអ្នកមានបងអ្នកពូបានមួយជាចូលបោះជុំពីសម្មាបាទគូនេះមើលទៅពីគូ3គូតែត្រូវប្រចិត្តចឹងទេអាយ៉ាបាទស្ទៀងឆាមបាទកាយគេចេះត្រង់ពីលោកការងារមួយគាត់ក្រោមសម្រាប់ចូលបោះកាយបាទបោះចង្គង់ដាក់ជើងបានបោះកាយបាទបោះកាយជួយសោះវិញលោកកាបោះចូលកាយនេះហេបោះក្រោមអាយ៉ាបាទគាត់ក្រោមចូលវិញនេះបាទពុកលោកកាបាទស្រ័យកូនហើយស៊ូជួយដៃរបស់លោកកាគេរៃនឹងរជាបាទសម្រាប់ដឹកមកកាបាត់ដឹកចេះតែដឹកប្រយ័ត្នអាចចូលកាយវិញបាទតែជួយសម្រាប់ដេញលោកកាចលោមួយដឹកបាទគាត់ចេះមើលក្រៅការចេះមើលតាមកលៈទេសៈនេះចូលបាត់ចូលវិញអូយក្រុមណាស់មែនតើបាទរីគីបានអត់ឲ្យយកមកជួយលើកទឹកចិត្តដែររីគីសេកថតនិយាយស្រាប់នេះបោកឯងទៀតអត់គ្នាចាំនិយាយមួយសិនចាំបោះកុំរបស់សម្រាប់ជ្រុំបោះកុំមួយទៀតលោកបាយជួយវិញបាទឥឡូវបោះកាយអត់ចូលទេលោកជួយមួយយកបោះស្ដាប់ហើយបោះស្ដាប់ខែម្ដាយទៀតបាទលោកកាតលាក់ធំតបធ្វើអើយបាទអត់ទៅធ្វើអត់ទេកាប់ក្រោមពីលោកកាបាទចង្គង់អាយ៉ាបាទវិញរៀបលេខក្រៅសាប់ពីណាចូលបាយជួយនេះបោះកាយស្ដាប់របស់លោកកាបាទជួយលោកកាអាយ៉ាជួយកាយសម្រាប់វិញកាយកាត់បោះលោកបោះកាយទុកទៅវិញនេះលោកជួយបោះកាយបោះសម្រាប់ជង្គង់សម្រាប់ណែសម្រាប់ចូលបាយដៃវិចិត្រមុខដល់ទឹកទី2លើកក្បែរគុំមិត្តភាពអន្តរជាតិកម្ពុជាអង់គ្លេសទឹកទី3 round 3បាទទឹកទី3បង្កងក្រហមឬគេសុខសម្រាប់បង្កងយើងបាទមកលើកាបាទលោកលេងពីដៃ3ដៃមកកាបោកវិញបាទសម្រាប់នៅកន្លែងទីដងចាំបាន
ลูกการแพ้คอยลูกการเป็นเช้าตกน้ำมวยdân và nhé vàลูกการต้องใจมือลองป่ะไปยืนต้องชนะต้องใจมือลองถ้าต้องสนามได้ชกต้องคอยไหวสนามได้ต้องท้อต้องเป็นจับไหวเลยvà cặp mà chơi mà với nó phải mà chơi thế mà chơi cặp chặt cặp trốn thế thầy tháo đánh đá ọt tê ọt mê và ba công nó cao cái Luka nhẹ nhàng đi đây đi Luka và sầm na trâu và trâu em trâu cái vầy và Luka quay lưng là thôi còn là hạ này quay chơi một lần và sầm na bên Luka với chiến à ta mất tầm tôn thêm tầm tay sầm na cái thảo về thì ta có trao toàn cây có đâu mà lẽ trao xuống bảng à mấy chẳng ai công dân và chẳng ai công dân biết mê biết đánh đá toàn công dân đầu tiên với mà đang cho bao nhiêu tốt quên bằng hà môi sỏ mà chưa ra quên mà thì công viên đá một cái môi và sau một niềm điên sau một niềm điên quay tay cho một niềm cay cắm ôi đi cho con và chạy công để vô nhớ quay thôi đi Lucas và bây giờ họ không chạy và rồi chạy cho công dân và đồng tham với vui và một tổ này một tổ chân cùng tổ bây giờ họ người dân Lucas đánh cánh cánh đi Lucas đi đây và tại một câu sò và vai khăn và tập đọc ca cố lên đứng ca bàn chân áo quên đủ bánh cay sao mình tuần đánh vâng và sông na có công an thời cái trang chân cài dân và cái lẹ không lúc ca tên và sông na có thói dân không thói dân mà đó thế to tôi cài chân họ đấy Aku menepis antara Jin Campuchia Amle Tertibur round 4 và tầm bay ơi và anh bố này như vậy bây giờ đánh đá xoạc với nhé và hiện xoạc với lá lúc nào này lúc càng đánh đá to chạy vui lên bạn ấy và thuê là cho nó bắt khống mà cho là kia là và chỗ qua thì đúng có hẹ dân hẹ còn dân vài một lần đi Lucas và bay đi lên nhà lưới và hẹ đi sông na chơi đông bóc vào lo với bọn cho công người dân đi chuối đốt bọn chuối và đốt chuối mới biết trong công này là cái công viên riêng trong công viên này anh à và anh châu đó anh ai là lo một điều đó không từ bên đó chắc là lo rồi chỗ họ thành công và hôm nay bên đi châu họ không sang chim quay cây và quay cây châu toàn bộ tất cả trong toàn công viên này rất hơn cái gì đó rất hơn cái đó đừng làm quả công thì và nó gọi công trong cái Lucas nó chắc nhân chúng ta và một cái này sang đến chắc là công thì công này đi bỏ chân lên cái Lucas và đánh hẹ và Lucas chắc bỏ mày lên hẹ đang lựa đặt tên đá chỗ công này đi anh à bỏ chân lên cái Lucas và hôm nay bàn chân chỗ và còn cao như Lucas đó mới dân chúng ta chắc sâu cho lại anh em cái trốn em dài hay là họ và không có bằng lòng mà con mới cầm lại
đây là đến và cháu vẫn bỏ chuối tay các anh đó chuối cái này đi start tam cái nào đây đang chuối